Chúng bát chúng tôi cầm sen chia từ bốn xung chia đẹp xua bong ôn room chia pin bị phục lục chia sẻ bong ônនៅក្នុងបណ្ដាញ Facebook និងបណ្ដាញ YouTube ជាទីគោរពនិងជាទីរាប់អានលើកនេះខ្ញុំសូមឆ្លើយទៅលោកពលហំតែមុននឹងការឆ្លើយហ្នឹងអ្វីដែលលោកឯងយករឿងបោកប្រាស់សង្គមមកបំផិនមតិជាតិដើម្បីជាលក្ខណៈនៃការរីកចម្រើនភាពជឿនលឿនខ្លួនឯងរុងរឿងខ្លួនឯងដើម្បីមកបំផិនមតិជាតិយើងមើលឃើញសកម្មភាពនយោបាយមកទួលសពថ្ងៃហើយបែរជាលោកឯងមិនយកពីរឿងការពិតបែរជាបំផិនមតិជាតិពីរឿងកោជបដូចជាទន្ទឹមនឹងពេលហ្នឹងខ្ញុំនឹងបញ្ជាក់បង្ហាញដើម្បីឲ្យលោកឯងនេះភ្លឺភ្នែកឲ្យបន្ថែមទៅទៀតកុំអោយប្រើនៅទស្សនៈបានតែសម្ដីដើរទៅបោកប្រជាពលរដ្ឋបន្តដូចជាណាអៀកំស្រីមិនអាចលើកលែងលោកឯងបានទេមុននឹងការបកស្រាយហ្នឹងខ្ញុំត្រូវដាក់រហស្សនាមឲ្យលោកពលហំឯងហ្នឹងឲ្យមានរហស្សនាមមួយដ៏សមរម្យនេះចំណុចមួយដែលខ្ញុំចង់បញ្ជាក់បង្ហាញឲ្យលោកពលហំឯងហ្នឹងឲ្យយល់ដូចជាក្នុងតួនាទីដែលលោកឯងជាតំណាងរាស្ត្រមួយក៏ជាគណៈកម្មការនៅក្នុងគណៈបកសង្គ្រោះជាតិដូចជាលោកឯងគួរតែយល់ដឹងថាវិបត្តិសង្គមវានៅកន្លែងណាពីបញ្ហាចោលមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋវានៅកន្លែងណាមិនមែនពីរឿងកោជបទេដូចជាខ្ញុំនឹងជូននៅរហស្សនាមមួយគេហៅថាលោកពលបោកយ៉ាងហំអាហ្នឹងសម្រាប់លោកឯងឲ្យបានច្បាស់លាស់ដូចជាទន្ទឹមនៅពេលហ្នឹងខ្ញុំចង់បញ្ជាក់ទៅលោកពលបោកយ៉ាងហំលោកឯងឲ្យបានដឹងឲ្យច្បាស់លាស់ពីបញ្ហាលោកឯងមកបំផិនមតិជាតិរឿងលោកឯងចូលទៅក្នុងសភាមិនមែនពាក់ព័ន្ធពីរឿងកោជបទេបែរជាលោកពលបោកយ៉ាងហំឯងបែរជាបានមកនិយាយពីរឿងចូលទៅរឿងកោជបដូចជាខ្ញុំនឹងបំភ្លឺបញ្ជាក់បង្ហាញដើម្បីឲ្យប្រជាពលរដ្ឋឲ្យដឹងកាន់តែច្បាស់បន្ថែមទៀតនៅក្នុងអាមេបកសង្គ្រោះជាតិហ្នឹងគឺក្រុមពួកអាកំពូចបោកប្រាស់ប្រជាពលរដ្ឋដែលមានអាសំរងស៊ីហើយនឹងសម្ដីឯកសម្រេចបោកគឹមសុខាដែលបន្តមកបោកប្រជាពលរដ្ឋបន្តទៅទៀតដូច្នេះខ្ញុំនឹងបង្ហាញបំភ្លឺដើម្បីឲ្យបងប្អូនហ្នឹងមើលឃើញថាតើអាមេបោកទាំងពីរហ្នឹងរួមជាមួយនឹងលោកពលបោកយ៉ាងហំលោកឯងហ្នឹងដែលធ្វើសកម្មភាពចូលរួមយ៉ាងសកម្មដូច្នេះខ្ញុំនឹងបញ្ជាក់បង្ហាញបងប្អូនយើងឲ្យបានច្បាស់លាស់បាទខ្ញុំនឹងចាក់សម្ដីដែលលោកឯងហ្នឹងបានពីពណ៌និយាយបោកប្រជាពលរដ្ឋយ៉ាងហំហ្នឹងដើម្បីឲ្យបងប្អូនគាត់មើលដឹងថាអានេះដែលអៀកំសែងចង់បញ្ជាក់បង្ហាញដើម្បីឲ្យបានច្បាស់លាស់បាទគេសួរថាស្អីតវ៉ាតែបញ្ចូលសភាទៅប្រគ្រប់ទឹកឲ្យគេប្រគ្រប់កិច្ចឲ្យគេបាទមិញខ្ញុំទៅជែងលេងជាមួយបងនៅកន្លែងញ៉ាំបាយមិញខ្ញុំថាចុះបើមិនទៅមិនចូលសភាសួរថាធ្វើម៉េចនៅតវ៉ារហូតចឹងចុះបើមិនចូលចឹងធ្វើល្មិចធ្វើល្មិចលោកពលបោកយ៉ាងហំឯងមកដល់ដំណាក់កាលហ្នឹងទើបនឹងនិយាយពាក្យហ្នឹងចុះអាដែងយើងគេមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋតើដែលអាមេបកទាំងពីរអាសម្ដីក្អែកសម្រេចបោកហើយនឹងអាកំពូចបោកប្រាស់សំរងស៊ីវាបានប្រកបប្រកាសថាបើសិនជាគណៈបកសង្គ្រោះជាតិមិនចូលរួមវាចូលសភាតែខ្លួនឯងបានន័យថាសភាអត់គ្រប់ទឹកតើអ្នកណាបំពេញកិច្ចឲ្យគេគ្រប់ទឹកណាគឺលោកពលបោកយ៉ាងហំឯងណាដើម្បីបំពេញកិច្ចឲ្យគេដើម្បីឲ្យគេគ្រប់ទឹកអាហ្នឹងជាចំណុចមួយសួរថាយើងទៅធ្វើយ៉ាងម៉េចស្អីគេធ្វើយ៉ាងម៉េចអ្វីដែលយើងរងនឹងភាពអយុត្តិធម៌គឺគេមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋមិនមែនគោលដៅយើងនិយាយពីកោជបយណាបែរជាហេតុអីបានលោកឯងហៅថាលោកពលបោកយ៉ាងហំឯងបែរជាយកមកនិយាយពីរឿងធ្វើដំណើរទៅចូលសភាតែនិយាយពីកោជបចុះភាពអយុត្តិធម៌របស់ប្រជាពលរដ្ឋនៅណាហ្នឹងហើយបែរជាលោកឯងសួរថាបើមិនចូលសភាទៅធ្វើយ៉ាងម៉េចគេគោលដៅដែលយើងត្រូវការទៀមទាដើម្បីរកដំណោះស្រាយឲ្យប្រជាពលរដ្ឋពីបញ្ហាដែលប្រជាពលរដ្ឋរងនឹងភាពអយុត្តិធម៌កន្លែងហ្នឹងដែលខ្ញុំចង់បញ្ជាក់បង្ហាញឲ្យលោកឯងឲ្យដឹងហេតុអីបានលោកឯងមកប្រើសំណួរអស់ហ្នឹងលោកឯងជាអ្នកទៅស្រាវជ្រាវអស់ហ្នឹងឯងលោកពលបោកយ៉ាងហំឯងទៅគួរតែយល់ពីទស្សនៈអស់ហ្នឹងឯងហេតុអីបានលោកពលបោកយ៉ាងហំឯងមកនិយាយថាយើងគួរធ្វើយ៉ាងម៉េចអាហ្នឹងហើយតែជានយោបាយដែលយើងត្រូវការទាមទាររកភាពអយុត្តិធម៌ជូនប្រជាពលរដ្ឋអាហ្នឹងបើហៅថាវាជាគណៈបកសង្គ្រោះជាតិដោយសមស្របនៅក្នុងលក្ខណៈដែលយើងសង្គ្រោះជាតិយើងឲ្យចេញពីភាពមរណៈឲ្យចេញពីការឈានពានរបស់យួនឲ្យចេញពីគេហៅថាអាកញ្ញាំពឹសរបស់បិសាចមេពឹសបិសាចសក់ដែលនៅគ្រប់គ្រងអំណាចនៅស្ថាប័នជាតិសពថ្ងៃហ្នឹងវាได้រួមសហការសស្រាស្រាមជាមួយនឹងក្រុមពួកអាកំពូចបិសាចបនកពើក្រុមពួកអាហ៊ុនសែនអានេះដែលបញ្ជាក់បង្ហាញឲ្យបានច្បាស់ហើយតាហេតុអីបានពលបោកយ៉ាងហំឯងយកគណៈបកសង្គ្រោះជាតិទៅចូលរួមសកម្មភាពជាមួយគ្នាទៅចូលរួមដើម្បីឲ្យដំណើរការបម្រើយួនសម្រាប់ខ្មែរឲ្យបានទាំងស្រុងទៅអានឹងហើយជាភាពដែលបរាជ័យប្រទេសជាតិយើងនឹងលិចលង់មិនងាយនឹងស្ដារបានទេនេះតែខ្ញុំចង់បញ្ជាក់បង្ហាញលោកពលបោកយ៉ាងហំឯងឲ្យដឹងឲ្យច្បាស់លាស់កុំឲ្យយកទស្សនៈហ្នឹងដើរមកបោកគេបន្ថែមទៀតបើដូចជាចំណុចអៀកំសែងមួយមិនអាចលើកលែងឲ្យលោកពលបោកយ៉ាងហំឯងដើរទៅប្រកបប្រកាសដើម្បីបោកប្រជាពលរដ្ឋបន្តទៀតទេនេះតែអៀកំសែងចង់បញ្ជាក់បង្ហាញប្រាប់បានច្បាស់លាស់បានចាក់បន្ថែមទៀតលោកតាមកស្នងដូក៏រករឿងជាងគេហើយពួកឯងស្ដាប់ប្រគួយហូចចុះបើមិនចូលចឹងធ្វើល្មិចធ្វើល្មិចឲ្យនៅតវ៉ាសួរតបងស្នងដូឯងមិននៅតវ៉ាទាគេអាតម្លើងអីណែកម្លាំងអាវិជុសម្បុកខ្មុំនោះគេដាក់បានរបងក៏ស្ងាត់ជ្រាបមិនក៏បន្តវ៉ាឲ្យបានទៅពីព្រោះតែយើងតវ៉ាមិនបាននឹងហើយទើបបានជាយើងចូលសភា
មើលទៅលោកពលបោកយ៉ាងហំអីហ្នឹងនិយាយកាន់តែភ្លើមែនទេហើយរឿងអីទៅយកគណៈបកសង្គ្រោះជាតិទៅប្រៀបធៀបជាមួយនឹងលោកម៉ងសមនដូរឿងលោកម៉ងសមនដូគាត់ដែងអ្វីដែលគាត់ងើបឡើងទៀមទាពីរឿងយើងនិយាយថា frequency នៅក្នុងវិទ្យុដែលគាត់ចង់បានវិទ្យុទំនាក់ទំនងពីព្រោះគាត់កាន់ជាសមាគមមួយទេដើម្បីគាត់ធ្វើជាសមាគមលទ្ធិប្រជាធិបតេយ្យនៅក្រៅប្រព័ន្ធទេមិនមែននៅក្នុងគណៈបកសង្គ្រោះជាតិទេដូច្នេះគាត់មិនមែនជាគណៈបកទេហេតុអីបានលោកពលបោកយ៉ាងហំឯងយកទស្សនៈនឹងមកនិយាយដើម្បីលើកតម្កើងនៅការប្រៀបធៀបហើយទៅវាយបំបាក់គេអ្វីគេហៅថាលោកប្រគួយហ្នឹងអានេះលោកឯងសំណាងហើយអានឹងទៅហៅថាវាជាពាក្យដែលជាពាក្យស្រាលបំផុតហើយតែអៀកំស្រេងវិញមិនអាចដាក់ងារឲ្យលោកឯងដល់ងាយស្រួលហើយស្រាលនោះទេងារលោកឯងបានន័យថាជាពលបោកយ៉ាងហំណាបោកប្រជាពលរដ្ឋមកបំពេចបំផ្លាញជាតិតែអៀកំស្រេងមិនបានដាក់ងារឲ្យលោកឯងទ្រង់ប្រគួយទេគឺហៅថាសិតតែជាពួកកំពូចបោកប្រាស់ប្រជាពលរដ្ឋសម្លាប់ប្រជាពលរដ្ឋខ្មែរយើងឲ្យបោកប្រាស់ប្រជាពលរដ្ឋខ្មែរយើងចំណាយលុយចំណាយថវិកាដើម្បីមកធ្វើចូលរួមទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសពេញពិភពលោកគេសរសើរស្រាំមីដេដាទាំងពិភពលោកដើម្បីរួមសកម្មភាពទម្លាក់ក្រុមពួកកំពូចចោលក្បត់ជាតិបីសាច់បនកំពើនិងកំទេចចោលនឹងពួករាជានិយមហ្នឹងពីពួកពួកហ្នឹងសរសើរស្រាំដើម្បីលើកតម្កើងពួកយួនឲ្យមកសម្លាប់ជាតិខ្មែរយើងចំណុចហ្នឹងហើយដែលប្រជាពលរដ្ឋងើបឡើងទូទាំងប្រទេសទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសដើម្បីជួយជំរុញឲ្យយើងហ្នឹងធ្វើបាតកម្មគឺហៅថាបាតកម្មធម្មជាតិអ្វីដែលយើងទាមទារគឺបាតកម្មធម្មជាតិចូលទៅលើគោលការណ៍ដែលយើងហៅថាយើងមានអង្គការសហជីវជាតិយើងជាសមាជិករបស់អង្គការសហជីវជាតិយើងមាន$23.91ហើយយើងមាន ICC ហើយដូចជាចំណុចហ្នឹងបើយើងចង់ដល់ការរំដោះជាតិហើយយើងមិនអាចយកកោជបយកមកនិយាយពីរឿងដែលយើងនឹងរងអាភិបអយុត្តិធម៌ទេរឿងពីរហ្នឹងវាខុសគ្នាហេតុអីបានយើងពង្រៀងពីរឿងអយុត្តិធម៌មកនិយាយពីរឿងកោជបអ្វីដែលយើងនិយាយហ្នឹងគឺយើងឈ្នះយើងមិនមែនចាញ់ទេណាហេតុអីបានយើងទៅគិតទៅកោជបសួរថាកន្លែងហ្នឹងដែលយើងបំផន់មតិជាតិបំផន់ប្រជាពលរដ្ឋបោកប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋងើបឡើងធ្វើបាតកម្មចុះសម្ដីដែលកំពូចបោកប្រាស់សំរងស៊ីវានិយាយថាហ៊ុនសែនអើយចុះចេញទៅណាចុះចំណុចមួយទៀតហ្នឹងសម្ដីដែលនិយាយថាយើងមិនចូលសភាទេយើងស្បត់នឹងសច្ចាប្រណិធានដាច់ខាតគឺយើងអត់ចូលសភាពីព្រោះសភាបើយើងអត់ចូលពួកហ្នឹងដែលធ្វើនៅក្នុងសភាគេហៅថាសភាអត់គ្រប់ទឹកអានេះដែលសកបញ្ជាក់បង្ហាញឲ្យឃើញថាអ្វីដែលពួកកំពូចបោកប្រាស់ហ្នឹងបានន័យថាវាមកបោកប្រជាពលរដ្ឋតើអានឹងគេហៅថាបោកអត់ទេដូច្នេះឥឡូវហ្នឹងយើងអត់និយាយពីកោជបទេដែលខ្ញុំបានបញ្ជាក់ហើយបានន័យថាទោះបីតែយើងដឹងថាវាចោលហើយយើងទៅបោះនៅតែយើងបាន63ទល់នឹង60រឿងអីដែលយើងត្រូវចូលសភាហើយរឿងអីដែលលោកពលបោកយ៉ាងហំអីយកពីរឿងលោកមុំសនដូមកប្រៀបធៀបនឹងគណៈបកសង្គ្រោះជាតិដូចជាយើងឃើញថាចាក់ប្រធានគ្នាអត់ពីបញ្ហារឿងមុំសនដូគាត់ទៅសុំនៅក្នុងទូនាទីរដ្ឋាភិបាលគាត់ចង់ធ្វើបាតកម្មគាត់មិនចង់អានេះជារឿងរបស់គាត់ពីព្រោះគាត់ជាសមាគមទេមិនមែនជាគណៈបកទេដូចជាអ្វីដែលគេឲ្យមិនឲ្យអានឹងជារឿងនៅក្នុងរដ្ឋាភិបាលវាខុសគ្នាពីគណៈបកសង្គ្រោះជាតិដែលគេមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋហេតុអីដែលលោកពលបោកយ៉ាងហំឯងនិយាយភ្លើអត់ដឹងបាដឹងកទួយអញ្ចឹងនិយាយអត់ដឹងថាសមាគមហើយនឹងគណៈបកនយោបាយតែវាខុសគ្នាយ៉ាងម៉េចពីព្រោះលោកមុំសនដូគាត់មិនមែនជាគណៈបកនយោបាយទេគាត់គាត់ជាសមាគមលទ្ធិប្រជាធិបតេយ្យដែលនៅក្នុងក្រុមមួយទេដូចជាចំណុចមួយយើងមិនអាចយកគាត់មកប្រៀបធៀបនឹងគណៈបកសង្គ្រោះជាតិទេពីព្រោះរឿងពីរនឹងវាខុសគ្នាពីព្រោះមួយវាជាសមាគមមួយទៀតនៅក្នុងគណៈបកនយោបាយហើយបញ្ហាដែលសំខាន់អ្វីដែលលោកមុំសនដូទៅទាមទារជាមួយរដ្ឋាភិបាលតែវាខុសគ្នាពីនៅការបោះឆ្នោតហ្នឹងក្រុមពួកបកកម្ពុជាចោលបត់ជាតិបីសាច់បនកំពើវាមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋដូច្នេះវាមិនមែនជារដ្ឋាភិបាលទេនៅពេលដែលបោះឆ្នោតហ្នឹងគឺជាបកនឹងបកតើដូច្នេះយើងទៅចែកកន្លែងហ្នឹងឲ្យបានច្បាស់លាស់មិនមែននៅក្នុងជួររដ្ឋាភិបាលទេពេលដែលបោះឆ្នោតហ្នឹងរដ្ឋាភិបាលគេត្រូវដកចេញហើយតំណែងអគ្គមហាសេនាបតីមេចៅភ្នែកតូហ៊ុនសែនវាក៏នៅជាក្នុងគណៈបកប្រជាជនដែរហើយយើងក៏នៅជាក្នុងគណៈបកសង្គ្រោះជាតិពីរគណៈបកនឹងប្រកួតជែងគ្នាដើម្បីរកនៅភាពបង្កើតរដ្ឋាភិបាលបើអ្នកណាដែលទទួលឲ្យបង្កើតនៅរដ្ឋាភិបាលហ្នឹងគឺក្រុមពួកកំពូចបោកប្រាស់សំរងស៊ីជាពិសេសមានការគ្រប់គ្រងដោយសសរស្រាំពីលោកពលបោកយ៉ាងហំឯងពលបោកយ៉ាងហំអីដែលគ្រប់គ្រងឲ្យមកចាប់តើបន្តបោកប្រជាពលរដ្ឋបន្តទៀតនេះណាខ្ញុំប្រាប់លោកពលបោកយ៉ាងហំអីឲ្យបានច្បាស់លាស់បើជួបអៀកំសែងសូយធំហើយនេះខ្ញុំប្រាប់ហើយបាទចាក់បន្ថែមទៀតប៉ុន្តែចូលសភានេះមិនមែនតទេទេណាសូមជម្រាបមិនមែនតទេទេមិត្តភ័ក្តិបរទេសគេប្រាប់ថាចូលទៅយើងថាចូលល្មិចបើដូរកោចូលបមិនទាន់បានផងគេសួរថាចង់បានអីយើងថារូបមន្តមួយស្មើគ្នាបើថាគណៈបកប្រជាជនបាន4យើងបាន4ដែរហើយបើថាចង់ឲ្យតមួយអាមួយនឹងតលប្រព្រៀងខុសគ្នានឹងបានហៅថាស្មើហើយដល់ថ្ងៃទី22កក្កដាសម្ដេចហ៊ុនសែនគាត់ព្រមគាត់ថាឥឡូវទាម្ដងនេះឲ្យណាបើថាមិនឲ្យនេះឈប់និយាយគ្នាថៃចាំបាច់និយាយគ្នាទៀតសម្ដេចតែព្រមឲ្យយើងទទួល
ទៀងទីអានោះណាតែអញ្ចឹងចូលសភាទេថាយើងយល់ហើយបើសម្រាប់យល់ព្រមដាក់441ហើយយើងមិនចូលសភាទៅបដូររូបមន្តនឹងមិនបានរូបមន្តនឹងដើម្បីបដូរទៅដាក់នៅក្នុងរដ្ឋធម្មនុញ្ញដើម្បីអនុម័តក្នុងរដ្ឋធម្មនុញ្ញតលតែមានសម្លេង2ភាគ3បានសេចក្តីថាតលតែមានអ្នកតំណាងរាស្ត្រនៅក្នុងសភាចំនួនយ៉ាងតិច82រូបឥឡូវបើឲ្យគណៈបព្វជិជនគាត់ដូរតែម្នាក់ឯងមិនគ្រប់បើគាត់មាន68ឲ្យយើងដូរតែម្នាក់ឯងក៏មិនគ្រប់មាន55ដូច្នេះហើយទើបបានជាយើងសុខចិត្តចូលសភាដើម្បីបដូររដ្ឋធម្មនុញ្ញឈានទៅរកការបដូរសមាជិកគណៈកម្មការជាតិរៀបចំការបោះឆ្នោតនេះឯងឥឡូវចូលហើយនៅក្នុងរដ្ឋធម្មនុញ្ញនៅតែធ្វើច្បាប់កបិកពុកថែមទៀតច្បាប់បោះឆ្នោតច្បាប់នីតិវិធីឥឡូវយើងចង់និយាយលោកពុលបោកយ៉ាងហំអីនិយាយយើងចូលសភាដើម្បីទៅរកគោជបតែយើងទៅយល់ឲ្យច្បាស់លាស់អ្វីដែលយើងរងនៅភាពអយុត្តិធម៌តើវាយ៉ាងម៉េចទៅវិញគេមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋតែនៅពេលដែលថ្ងៃ28កក្កដាដែលយើងបោះឆ្នោតយើងអត់មាននិយាយពីគោជបទេពីព្រោះអ្វីក៏ដោយពួកអាកម្ពុជាពូជបោកប្រាស់អាសំរងស៊ីនិងអាសម្ដីក្អែកសម្ដេចបោកគឹមសកាវាបានបញ្ជាក់ច្បាស់លាស់ណាស់ថាវានឹងអត់ចូលសភាទេពីព្រោះយើងទៅរកឲ្យឃើញនៅភាពអយុត្តិធម៌របស់ប្រជាពលរដ្ឋតើយើងយកស្អីដើម្បីទៅរកនៅភាពអយុត្តិធម៌មុននឹងការចូលសភាដើម្បីឲ្យមានតុល្យភាពអំណាចហេតុអីបានយើងយកពីរឿងយើងរងអាភាពយុត្តិធម៌ទៅនិយាយពីរឿងគោជបសួរថាយើងបច្រាស់ទិសគ្នាទេហើយយើងសួរថាយើងបោកប្រជាពលរដ្ឋពេញចំហទេពីព្រោះពេលដែលយើងនិយាយហ្នឹងពេលដែលយើងរងទុកនៅថ្ងៃទី28កក្កដាប្រជាពលរដ្ឋពេញពិភពលោកបានទន្ទឹងរង់ចាំស្វិតស្វែងខំប្រឹងមើលពីដំណោះស្រាយនៅពេលដែលយើងគេហៅថាតើលទ្ធផលហ្នឹងវាចេញជាជោគជ័យនិងបរាជ័យអានេះប្រជាពលរដ្ឋនៅក្នុងពេញពិភពលោកគ្មាននរណាបានដេកទេពីព្រោះហេតុអីគេចាំមើលនៅភាពទៅជោគជ័យតែសរុបទៅវិញយើងនៅតែបានជោគជ័យមែនណាតាមការិយាល័យនីមួយៗទៅការប្រកបប្រកាសនៃការគេស្ដាប់ហើយទន្ទឹមនៅពេលហ្នឹងអាកម្ពុជាបោកប្រាស់សំរងស៊ីក៏បានប្រកាសចេញមកថាយើងឈ្នះហើយណាយើងឈ្នះហើយណាយើងមិនមែនចាញ់យើងនិយាយពីរឿងគោជបចោលផងវាគោជបចោលផងនៅតែយើងហ្នឹងនៅតែឈ្នះដូចជារឿងដែលគេមកប្លន់ភាពជោគជ័យរបស់យើងណាមិនមែនយើងនិយាយពីរឿងគោជបឯណាគោជបមិនបានមកប្លន់ទេណាពេលហ្នឹងគេរៀបចំកម្លាំងទ័ពគេយកមកហុំព័ទ្ធទីស្នាក់ការរបស់គណៈបកសង្គ្រោះជាតិគេមកដេញអានេះអាកម្ពុជា2នាក់ហ្នឹងរត់ចូលទៅស្ថានទូតយើងសូមសួរថាតើគោជបមកគម្រាមកំហែងឬក៏ក្រុមពួកអាកម្ពុជាចៅបីសាច់បងកពើក្រុមហ៊ុនសែនវាមកប្លន់ភាពជោគជ័យពេលហ្នឹងមិនមែនរដ្ឋាភិបាលមកប្លន់ទេណានេះជាគណៈបកប្រជាជនណាដែលមកប្លន់គណៈបកសង្គ្រោះជាតិអានេះដែលសបញ្ជាក់ឲ្យឃើញថាមិនមែនទំនាក់ទំនងជាមួយនឹងគោជបទេនេះដែលលោកពលបោកយ៉ាងហំអីនេះបែរជាបង្វែរស្ថានភាពទៅនិយាយពីរឿងគោជបឥឡូវហ្នឹងគេមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋពេញចំហដែលពិភពលោកអ្នកណាគេមើលឃើញរហូតដល់អង្គការសហជីវជាតិក៏មើលឃើញដែរលោកសូយ៉ាសូប៊ូឌីលោកអីក៏គេមកមើលដឹងថាសកម្មភាពដែលពួកអាកម្ពុជាចៅក្បត់ជាតិបីសាច់បនកពើគណៈបកអាប្រជាជនហ្នឹងបានន័យថាវាមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋតែយើងសុំសួរថាតើអាគណៈបកប្រជាជនមកប្លន់ឬក៏យួនបញ្ជាមកឲ្យប្លន់ខ្មែរយើងដើម្បីគ្រប់គ្រងអំណាចយកទឹកដីខ្មែរនេះកន្លែងនេះដែលសបញ្ជាក់ឲ្យឃើញច្បាស់ណាស់តែផ្ទុយត្រឡប់ទៅវិញបែរជាលោកពលបោកយ៉ាងហំហើយនេះដែលទៅនិយាយពីរឿងគោជបសួរថាយើងនិយាយប្រចាស់ទិសគ្នាទេហើយទន្ទឹមនឹងពេលហ្នឹងលោកឯងចូលថានិយាយចូលទៅដើម្បីបង្កើតនៅច្បាប់រដ្ឋធម្មនុញ្ញយើងសុំសួរថាអ្វីដែលច្បាប់រដ្ឋធម្មនុញ្ញដែលគេធ្វើហ្នឹងតើយើងមានរដ្ឋធម្មនុញ្ញដែលយើងមានច្បាប់រយៈកាលកន្លងមកសុំសួរថាគណៈបកប្រជាជនដែលក្រុមពួកអាកម្ពុជាចោកបាត់ជាតិបីសាច់បនកពើក្រុមហ៊ុនសែនដែលយកច្បាប់មួយណាមកប្រើទេហើយទន្ទឹមនៅពេលហ្នឹងយើងសុំសួរថាតើច្បាប់រដ្ឋធម្មនុញ្ញហ្នឹងមានឲ្យវាលើកកម្លាំងទ័ពមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋទេអាហ្នឹងយើងសួរថាច្បាប់ហ្នឹងតើវាយកច្បាប់ហ្នឹងមកធ្វើទេហើយយើងមកទេហើយយើងបានប្រកាសប្រាប់ថាយើងមិនចង់ចូលសភាជាដាច់ខាតបែរហេតុអីបានយើងងងឹតងងុលមកបោកប្រជាពលរដ្ឋយកលុយប្រជាពលរដ្ឋនៅប្រទេសក្រៅហើយពេលហ្នឹងឲ្យប្រជាពលរដ្ឋលក់មន់លក់ទាលក់ឆ្កែលក់របស់ជាទីស្រឡាញ់របស់ខ្លួនឯងដើម្បីមកលះបង់បបផហេតុនិងជួយស្ដារជាតិឲ្យរួចពីកំដាប់ដៃនៃយួនឈានពៀនតែមិននឹកស្មានដល់ថាកម្ពុជាពួកអាកម្ពុជាបោកប្រាស់ប្រជាជាតិបានន័យថាឲ្យថាប្រជាជាតិគ្នាមិនដឹងអីបែរជាយកទស្សនៈហ្នឹងមកបង្វែរពីការពិតជាពិសេសគេហៅថាលោកពលបោកយ៉ាងហំហើយនេះនិយាយបង្វែរខុសពីស្ថានភាពពីការពិតទាំងអស់នេះដែលសបញ្ជាក់ឲ្យឃើញថាទំហំនៃការឈឺចាប់ទំហំនៃភាពនឹងសោកស្ដាយដែលអ្វីដែលយើងជាភាពដែលយើងបានជោគជ័យបណ្ដាលមកពីអីគឺយើងបានជោគជ័យនេះជាលើកដំណាក់កាលទី3ហើយដូចជាខ្ញុំបានបញ្ជាក់ឲ្យដំណាក់កាលទី1ឆ្នាំ1970យើងរំដោះបានទឹកដីម្សាដោយសារជឿទៅលើអបិសាយស៊ីអនុអាហ្នឹងហើយដែលយើងទាញនៅភាពវិនិច្ឆ័យកម្មមហន្តរាយបានបង្កើតនៅក្នុងរបបខ្មែរក្រហមណាយើងដល់ពេលយើងចលនាយើងតស៊ូមួយសារទៀតអស់14ឆ្នាំទាំងរឹបដែលយើងទាមទារបាន$23.91ដូចជាបានឆ
ឆ្នាំ 93 យើងរំដោះបានមួយសារទៀតតែអា3សាយជានោះលើកអំណាចហ្នឹងទៅបកគលឲ្យយួនវិញដែរហើយដេញអង្គការសហជាតិជាតិចេញអាហ្នឹងដែលយើងមើលឃើញដំណាក់កាលទី2ឥឡូវនេះវាចូលដល់ដំណាក់កាលទី3យើងកំពុងតែត្រូវការអន្តរជាតិឲ្យមកចុះជួយយើងដើម្បីឲ្យឈរជាចំណុចកណ្ដាលទាមទារឲ្យមានតុល្យភាពពីព្រោះយើង63វាតែ60ទេអាហ្នឹងយើងនិយាយនៅក្នុងភាពកោជបហ្នឹងវាជាក្រុមចោលផងយើងនៅតែយើងបានជោគជ័យតែផ្ទុយទៅវិញអ្វីដែលចោលប្លន់ចោលឲ្យយើង55យើងទទួល55ថាយើងនឹងស្អីគេយើងទៅចូលទៅប្រគប់កិច្ចឲ្យគេហើយឲ្យធ្វើនយោបាយនៅក្នុងប្រទេសអានឹងហើយឲ្យលើកគេហៅថាឲ្យវាជាច្បាប់ចោលឲ្យវាคล้ายទៅជាច្បាប់ជាតិកន្លែងនឹងហើយដែលយើងនឹងជាក្រុមពួកអាកម្ពុជាចោលក្បត់ជាតិ3សាច់បងកំពើបំរើយួនសម្រាប់តែជាតិខ្លួនឯងហើយមកបោកតែប្រជាជាតិខ្លួនឯងតែមិនអាចបោកអៀកផ្សេងបាននេះខ្ញុំប្រាប់ឲ្យបានច្បាស់លាស់លោកពលបោកយ៉ាងហំអីហ្នឹងឲ្យដឹងពីចំណុចអស់ហ្នឹងហើយកុំឲ្យយកទស្សនៈហ្នឹងមកបង្វែរចក្ខុរបស់ប្រជាពលរដ្ឋបង្វែរពីទស្សនៈនឹងគោលដៅដើម្បីឲ្យប្រជាពលរដ្ឋនឹងជឿតែអានេះបើយើងនិយាយទៅនឹងឲ្យដំណាក់កាលហ្នឹងយើងត្រូវតែទាញអង្គការសហជីវជាតិមកដោយឈរទៅលើអំណះអំណាងដែលយើងរងនឹងភាពអយុត្តិធម៌កន្លែងហ្នឹងហើយដែលយើងត្រូវបានជោគជ័យនឹងរំដោះទឹកដីបានក៏ប៉ុន្តែយើងមិននឹកស្មានថាតែរួមអា2នាក់ដែលគេហៅថាអាសម្ដីក្អែកសម្រេចបោកនិងអាកម្ពុជាបោកប្រាស់សំរងស៊ីហើយរួមជាមួយនឹងលោកពលបោកយ៉ាងហំអីហ្នឹងបានចូលសកម្មភាពជាមួយណាដើម្បីចង់ស្លៀកអីស្លៀកក្បិនណាពាក់អាវសនឹងមួយទៅចូលជាតំណាងបោករបស់ប្រជាពលរដ្ឋអាហ្នឹងដែលចោទបញ្ជាក់បង្ហាញឲ្យឃើញច្បាស់ណាលោកពលបោកយ៉ាងហំអីហ្នឹងណាកុំឲ្យយកទស្សនៈនឹងមកដោះសារទៀតមិនងាយនឹងដោះសារបានទេហើយអៀកំសែងចង់បំភ្លឺបញ្ជាក់បង្ហាញឲ្យលោកពលបោកយ៉ាងហំអីហ្នឹងឲ្យដឹងឲ្យច្បាស់លាស់បានចាក់បន្ថែមទៀតបើយើងម្នាក់នឹងមានស្អីដែលជាកង្វល់ហើយដែលយើងអាចរួមគ្នាដោះស្រាយទី1មានសំណួរថាតើចូលសភាហើយហ្នឹងកោជបនឹងដោះស្រាយរួចឬមិនរួចបាទហើយការចូលសភាហ្នឹងវាធ្វើឲ្យមានការច្បោកច្បល់បន្តិចដោយសារតែលោកតាមុំសំណងដូអញ្ចឹងហ៎បាទរឿងកោជបនេះដូចខ្ញុំបានជម្រាបអញ្ចឹងដើម្បីបដូរកោជបបានត្រូវបដូរច្បាប់សិនហើយច្បាប់នេះវាមានច្បាប់កម្ពុជាគឺច្បាប់រដ្ឋធម្មនុញ្ញដើម្បីផ្លាស់ប្ដូរច្បាប់ត្រូវការសម្លេង2/3នៃចំនួនសមាជិកសភាទាំងអស់សមាជិកសភាមាន123រូបតល82នាក់លើកដៃឲ្យដូរទៅដូរបានអញ្ចឹងហើយបានតែយើងសុកចិត្តចូលសភាដើម្បីទៅលើកដៃបដូររូបមន្តកោជបហ្នឹងឥឡូវច្បាប់កម្ពុជារដ្ឋធម្មនុញ្ញហ្នឹងយើងបដូរបានហើយបើយើងអត់ចូលសភាបដូរហ្នឹងអត់បានទេបើបដូរហ្នឹងអត់បានវាបដូរអាច្បាប់តូចហ្នឹងឲ្យស្របទៅតាមស្មារតីហ្នឹងក៏អត់បានដែរឥឡូវនេះដំណាក់កាលទី1ដែលយើងកន្លងផុតទៅហើយយើងសប្បាយគឺយើងបដូររដ្ឋធម្មនុញ្ញបានហើយបានសេចក្តីថាដើម្បីរៀបកោជបបានតល4នាក់មកពីខាងគណៈបកប្រជាជន4នាក់ទៅពីខាងគណៈបកសង្គ្រោះជាតិ1នាក់មកពីគណៈបកណាក៏ដោយឲ្យតែទាំងពីរគណៈបកហ្នឹងយល់ព្រមឥឡូវយើងបានហើយរូបមន្តហ្នឹងប៉ុន្តែឥឡូវនេះខ្ញុំសូមបញ្ជាក់ដំណាក់កាលទី2យើងកំពុងតែជជែកគ្នាធ្វើច្បាប់បោះឆ្នោតហើយនឹងច្បាប់ស្ដីពីនីតិវិធីនៃដំណើរការរបស់កោជបឥឡូវនេះកំពុងតែជជែកគ្នាចឹងបានខ្ញុំសូមអនុញ្ញាតមិនជម្រាបថាតើនៅផ្ទើសគ្នាកន្លែងណាមិនផ្ទើសគ្នាកន្លែងណាទេទុកឲ្យពេលឲ្យក្រុមការងារនៃគណៈបកតាពីនោះធ្វើការសិនបាទកុំឲ្យថាមានបញ្ហាមកយើងអញ្ចឹងទុកឲ្យគេធ្វើការប៉ុន្តែសួរថាខ្ញុំសង្ឃឹមទេគាត់ថាឥឡូវខ្ញុំទៅប្រាប់លោកពលបោកយ៉ាងហំអីឲ្យបានច្បាស់លាស់អំពីដែងថាលោកឯងនឹងនាំគ្នាចូលសភាដើម្បីទៅបង្ក្រប់កិច្ចឲ្យគេអាហ្នឹងដែលយើងនិយាយហ្នឹងពីព្រោះទៅក្នុងលក្ខណៈយើងនិយាយទៅវិចារប្រធានបទដូចខ្ញុំបានបញ្ជាក់បង្ហាញវារួចទៅហើយយើងនិយាយទៅបង្កើតច្បាប់ដើម្បីយើងចូលទៅឲ្យគេហ្នឹងបង្កើតច្បាប់ឲ្យមកចាប់ប្រជាពលរដ្ឋដាក់យើងទៅដាក់គុកឲ្យច្បាប់ចោលហ្នឹងវាคล้ายទៅជាច្បាប់ជាតិឥឡូវយើងមើលឃើញសកម្មភាពច្បាស់លាស់ណាពីព្រោះហេតុអីយើងមើលឃើញតែលើកមុនណាបើពួកនឹងចាប់ប្រជាពលរដ្ឋយកទៅដាក់គុកយើងអាចទាមទារតវ៉ាដោយសារយើងចោទទៅលើក្រុមនឹងគឺជាក្រុមចោលដោយសារវាបំផ្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋតែអ្នកណាទៅបង្ក្រប់កិច្ចឲ្យអាក្រុមចោលคล้ายទៅជាក្រុមជាតិដូចជាអានឹងហើយគេហៅថាវាចូលទៅបង្ក្រប់កិច្ចដើម្បីឲ្យអាចោលនឹងវាคล้ายទៅជាជាតិហេតុអីបានយើងនិយាយអញ្ចឹងពីព្រោះយើងត្រូវគិតមើលថាយើងចោទគេជាចោលហើយអន្តរជាតិក៏មើលឃើញថាវាមកផ្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋមែនដល់តែចុងបញ្ចប់យើងក៏បានទទួលស្គាល់ថាយើងមិនចូលសភាជាដាច់ខាតដោយសារយើងទៅរកភាពអយុត្តិធម៌ជូនប្រជាពលរដ្ឋមិនមែនជាគោលដៅដែលយើងដោតទៅលើគោលជបទេអ្វីដែលយើងគោលដៅទៅយើងរងនឹងភាពអយុត្តិធម៌ពួកអាចោវាឲ្យយើង55ហើយវាយក68តែភាពជោគជ័យរបស់យើង63ទល់នឹង60ដូចជាចំណុចហ្នឹងដែលយើងអត់មាននិយាយពីរឿងគោលជបទេហើយហេតុអីបានយើងចូលទៅបង្គុំកិច្ចឲ្យអាចោខ្លាយទៅជាជាតិឲ្យអាចោឲ្យអន្តរជាតិគេទទួលស្គាល់ដោយសារអីអ្វីដែលយើងចោទលើកមុនយើងទៅយល់ឲ្យច្បាស់លាស់យើងបានទៅអំពាវនាវឲ្យ
ឲ្យអន្តរជាតិសុំដាក់ពាក្យបណ្ដឹងទៅអន្តរជាតិថាឥឡូវនេះក្រុមពួកអាគណៈបកប្រជាជនមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋយើងទៅប្តឹងគេទៅប្រកោកប្រកាសឲ្យអន្តរជាតិគេមើលដឹងថាយើងគេមើលឃើញសកម្មភាពនៅថ្ងៃ28កក្កដាដែលវាលើកទ័ពលើកកម្លាំងចូលមកក្នុងនៅទីក្រុងភ្នំពេញហើយមកហុំព័ទ្ធទីស្នាក់ការរបស់គណៈបកសង្គ្រោះជាតិដូច្នេះហ្នឹងដែលសបញ្ជាក់ឲ្យឃើញថាអ្វីដែលវាធ្វើហ្នឹងគឺសកម្មភាពវាមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋនេះដែលបញ្ជាក់ឲ្យឃើញច្បាស់ថាយើងមិនមែននិយាយទៅចូលទៅសភាទៅបង្កើតរដ្ឋធម្មនុញ្ញហើយនឹងបដូររឿងកោជបទេឃើញថាឥឡូវនេះពលបោកយ៉ាងហំអីណាកំពុងតែបោកប្រជាពលរដ្ឋយ៉ាងពេញទំហឹងហើយបញ្ជាក់ដោយគ្មានជំហរមួយណាឲ្យមានជាការពិតទេនេះដែលបញ្ជាក់បង្ហាញឲ្យឃើញច្បាស់ណាអ្វីហៅថាពលបោកយ៉ាងហំអីណាមកបោកប្រជាពលរដ្ឋដូចជាតែសបញ្ជាក់ឲ្យឃើញហើយអ្វីដែលយើងនិយាយហ្នឹងមិនមែនយើងនិយាយពីរឿងកោជបយើងនិយាយពីរឿងអយុត្តិធម៌គេមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋតើកន្លែងហ្នឹងនៅឯណាអ្វីដែលយើងនិយាយថាយើងមិនបង្កប់កិច្ចឲ្យវាគឺមកពីអីបើសិនជាគណៈបកសង្គ្រោះជាតិមិនចូលរួមបានន័យថាមានតែអន្តរជាតិទេដែលជាដំណោះស្រាយនៃបញ្ហាហើយពីរឿងដែលវាចាប់ប្រជាពលរដ្ឋយុទ្ធដាក់គុកក៏វាអត់ស្របទៅតាមច្បាប់ដែរពីព្រោះវាមិនមែនខ្លាយទៅជារដ្ឋាភិបាលទេដូច្នេះឥឡូវនេះបែរជាយើងទៅចូលសភាវិញទៅលើករដ្ឋាភិបាលចោលឲ្យវាខ្លាយទៅជារដ្ឋាភិបាលជាតិអាហ្នឹងដែលយើងពីបញ្ហាដែលយើងវិបត្តិហើយបន្ទាប់មកសួរថាយើងអាចធ្វើអីកើតយើងគ្មានធ្វើអីកើតទេពីព្រោះអំណាចនៅតែកម្លាំងនៅលើគេពីព្រោះយើងតោងទៅយល់ថាមិនគេហៅថាចោលព្រោះចោលវាអត់ដែលយកច្បាប់អីមួយមកប្រើទេគេប្រើថាអំណាចអ្នកណាខ្លាំងនឹងឈ្នះគេហៅថាឈ្នះជាស្ដេចចាញ់ជាចោលព្រៃដូចជាចំណុចវាយកអីមកប្រើតែអ្វីដែលយើងជាអ្នកទុនទាទុនខ្សោយអ្វីដែលយើងពឹងគឺច្បាប់អន្តរជាតិមិនមែនជាច្បាប់ជាតិទេព្រោះច្បាប់ជាតិវាជាច្បាប់ចោលមិនមែនជាច្បាប់ជាតិពីព្រោះហេតុអីយើងមើលឃើញសកម្មភាពដែលភាពជាក់ស្ដែងអាស័យហមនីនៅក្នុងពួកអរិជាសិទ្ធិពួកកម្ពុជាចោលក្បត់ជាតិបំរើយួនសម្រាប់ជាតិខ្មែរយើងអនុញ្ញាតឲ្យយួនចូលមកអនុញ្ញាតឲ្យយួនយកកោះត្រល់អនុញ្ញាតឲ្យយួនរំកិលព្រំដែនអនុញ្ញាតឲ្យយួនចូលមកនៅពេញទឹកដីខ្មែរដោយស្ដេចគ្មានការតវ៉ានិងការនិយាយអីមួយម៉ាត់សោះអានឹងចំណុចដែលសបញ្ជាក់ឲ្យឃើញហើយទន្ទឹមនឹងពេលហ្នឹងរួមសកម្មភាពជាមួយនឹងគណៈបកប្រជាជនដែលយើងមើលឃើញសកម្មភាពដែលរយៈកាលកន្លងមករហូតទៅទល់រូបចម្លាក់របស់អា3សាយសៀនុទាំងចំណាយលុយអស់រាប់សិបលានដុល្លារទៅធ្វើឲ្យវាទៀតទៅយកវាពីស្រុកចិនមកចំណាយអស់រាប់សិបលានដុល្លារទៀតយើងក៏បញ្ជាក់ឲ្យឃើញថារវាងការសរសើរស្រាំដោយបបេមាត់នឹងថ្មិញការរួមចំណែកគណៈបកប្រជាជននិងពួកអរិជានិយមក្បត់ជាតិហ្នឹងដែលធ្វើឲ្យជាតិយើងជួបនៅភាពវិនិច្ឆ័យកម្មមហន្តរាយច្បាស់លាស់ហើយតាហេតុអីបានយើងទៅចូលរួមជាមួយទៀតអានឹងហើយគេហៅថាវាជាក្រុមពួកអាកម្ពុជាចោលក្បត់ជាតិបីសាច់បនកំពើពួកវាក្បត់ជាតិវាចូលរួមនៅអាកម្ពុជាបោកប្រាស់សំរងស៊ីវាក្បត់ជាតិហ្នឹងហើយដែលវាធ្វើឲ្យជាតិយើងជួបនៅភាពវិនិច្ឆ័យកម្មមហន្តរាយនេះដែលខ្ញុំចង់បញ្ជាក់លោកពលបោកយ៉ាងហំឯងឲ្យដឹងពីបញ្ហាវិបត្តិនៅក្នុងប្រទេសជាតិតែកុំឲ្យយកទស្សនៈហ្នឹងបង្វែរចាក់ខុសបង្វែរទស្សនៈនៃការពិតទៅនិយាយពីរឿងកោជបនេះតែខ្ញុំចង់បញ្ជាក់បង្ហាញឲ្យបានច្បាស់លាស់ហើយបន្ថែមទៅនឹងទៀតមិនព្រមទទួលនឹងការពិតខ្លួនឯងទៅចោទប្រកាន់គេថាគេលើកមុំសន្លដូឯណាទៅជេរទៅប្រមាថអីគេត្រូវតែជេរចឹងហើយពីព្រោះយើងហ្នឹងជាជំហរនៃការបោកប្រាស់របស់ជាតិអ្វីដែលគេពឹងផ្អែកទៅលើហ្នឹងគឺយើងត្រូវមើលថាហេតុអីបានតែជួគណៈបកប្រជាជនមិនមែនជារដ្ឋាភិបាលទេវាគ្រាន់តែជាគណៈបកដែលចូលឈ្មោះដើម្បីចូលការបោះឆ្នោតតែវាមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋតែយើងនេះមានតែគណៈបកពីរទេរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនដែលប្រកួតប្រជែងគ្នាតែអ្វីក៏ដោយយើងមើលថាពួកនឹងវាជាចោលហេតុអីបានយើងដឹងតែគេចោលហើយយើងទៅចូលរួមជាមួយចោលហើយយើងសួរថាយើងនឹងទៅបង្ក្រាបអីគេពីព្រោះធម្មតាចោលវាមិនដែលចេះខ្លាចទេវាខ្លាចតែអន្តរជាតិទេហេតុអីបានយើងមិនទាញអន្តរជាតិកន្លែងហ្នឹងដែលសបញ្ជាក់បង្ហាញឲ្យឃើញថាអាសំរងស៊ីនេះវាជាអាកម្ពុជាក្បត់ជាតិដែលមានកោចូលជំហរវាគឺវាជាមួយនឹងកញ្ចាស់មេពឹសបីសាច់សក់សហ្នឹងបានន័យថាក្រុមគ្រួសារប្រពន្ធវាឪក្មេកវាម្ដាយក្មេកវាសិតតែជាមួយនឹងមានកញ្ចាស់មេពឹសបីសាច់សក់សហ្នឹងវាបានដោយបបេមាត់នឹងថ្មិញហើយក៏ជាចារកិច្ចយួនដែលមកបន្លំខ្លួននៅក្នុងរាជានិវង្សវារាប់សិបឆ្នាំហើយទាំងអាសំរងស៊ីហ្នឹងក៏ដូចគ្នាដែលយើងសបញ្ជាក់ឲ្យឃើញថាឥឡូវបងប្អូនមើលទៅវាធ្វើនយោបាយ20ឆ្នាំមិនតំណាងថាវាមិនដឹងថាយួនយកដីខ្មែរទេតែហេតុអីសកម្មភាពហ្នឹងវាទៅកកោកាយដកព្រំដែនវាដឹងថាព្រំដែនយួនយកហើយវាទៅដកព្រំដែនហើយវារត់មកវិញហើយទៅសរសេរប្រសពហើយដល់ចុងបញ្ចប់វាទទួលវាធ្វើបាតកម្មដើម្បីបោកប្រជាពលរដ្ឋទេអ្វីដែលវាធ្វើទាំងអស់ហ្នឹងវាបានទទួលសន្យាជាមួយហ៊ុនសែនតាំងពីថ្ងៃបាតកម្មលើកទី1លើកបាតកម្មលើកទី2វាទទួលយកបាត់ហើយពី68ទល់នឹង55យើងមិនមែន63ទល់នឹង60ទេហ្នឹងដែលយើងសបញ្ជាក់ឲ្យអានេះវាបោកប្រជាពលរដ្ឋពេញចំហមកដែលវាមិនអាចនឹងកែប្រែបានទេហើយខ្ញុំនឹងចាក់ឃ្លីបបង្ហាញឲ្យលោកពលបោកយ៉ាងហំឲ្យដឹងថាអាសំរងស៊ីដែលមានគំនិតទទួលយកតាំងពីថ្ងៃបាតកម្មលើកទី1បាទចាំថែមទៀតមកយើងអញ្ចឹងទុកឲ្យគេធ្វើការប៉ុន្តែសួរថាខ្ញុំសង្ឃឹមទេខ្ញុំថាខ្ញុំសង្ឃឹមថានឹងធ្វើបានពីព្រោះអារឿងធំវាធ្វើបានហើយលោកកឹមសុខាគាត់បានមានប្រសាសន៍ថាបើដូរកោជបនឹងមិនបានទេគឺយើងក៏អត់សុខចិត្តដែរយើងទៅធ្វើយ៉ាងម៉េចទៀតអានឹងជារឿងមួយទៀតប៉ុន្តែយើងមិនអាចនៅសង្ងំក្នុងសភា
ដេកយកប្រាក់ខែដោយធ្វើអីអត់បានទេទី1ទី2ថាចូលសភាវាច្បុកច្បល់ដោយបង្លៃថាឲ្យដឹងដូចវាគ្មិនទី1ថាដឹងមកពីលោកតាមកសំណងដូខ្ញុំមិនដែលបានស្ដាប់ឬគាត់ថាបីប៉ុន្តែបងប្អូនយើងជិះមកប្រាប់ខ្ញុំគាត់ថាយើងចូលទៅប្រគ្រប់កិច្ចឲ្យគេមែនទេសួរថាបើយើងមិនចូលតើលោកតាមកសំណងដូចង់ឲ្យយើងធ្វើអីចង់ឲ្យយើងនៅតវ៉ាអញ្ចឹងរហូតតើតវ៉ាអញ្ចឹងរហូតបានទេវាអត់បានហើយអត់មានអន្តរជាតិណាគេគ្រប់គ្រងយើងឲ្យតវ៉ានៅក្រៅឆាអញ្ចឹងទេបាទហើយវាជារឿងសមហេតុផលថាឥឡូវខ្ញុំក៏ចង់បញ្ជាក់ប្រាប់ទៅលោកបុលបោកយ៉ាងហំអីកុំឲ្យនិយាយបង្រៀនខុសស្ថានភាពអ្វីដែលយើងនៅតវ៉ាមិនមែនអ្វីដែលយើងមិនចូលពីព្រោះយើងត្រូវការជំរុញឲ្យអន្តរជាតិឲ្យរកពីដំណោះស្រាយពីបញ្ហាចោលមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋដែលគេបាន63ទល់នឹង60អានឹងយើងមិនមែននិយាយចូលទៅក្នុងសភាដើម្បីបង្ក្រប់កិច្ចឲ្យពួកនឹងទៅបង្កើតរដ្ឋាភិបាលស្អីអានឹងយើងនិយាយខុសពីគោលដៅដែលគេមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋហេតុអីបានលោកពលបោកយ៉ាងហំអីនេះនិយាយភ្លើហើយចង់បង្វែរខុសពីស្ថានភាពឲ្យយើងធ្វើអីស្អីគេឲ្យយើងធ្វើអីបើសិនជាយើងទៅប្តឹងអង្គការសហជាតិពីរឿងកោជបអន្តរជាតិគេអត់ទទួលស្គាល់ទេគេឲ្យយើងត្រូវតែមានដំណោះស្រាយនៅក្នុងស្រុករួចទៅហើយពីព្រោះនេះមិនមែនជាពាក់ព័ន្ធទៅលើអន្តរជាតិក៏ប៉ុន្តែអ្វីដែលមានពាក់ព័ន្ធជាមួយអន្តរជាតិដរាបណាតែវានឹងវាបានមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋវាយកស្អីមកប្លន់គឺវាយកសភាវុធដូចគេបើយើងប្រើពីកម្លាំងហិង្សាមកលើប្រជាពលរដ្ឋដោយប្រើពីភាពប្លន់អានឹងយើងមានតែច្បាប់អន្តរជាតិមកជួយយើងទេពីព្រោះយើងជាប្រជាពលរដ្ឋដើម្បីរកនៅដំណោះស្រាយពីបញ្ហាពីវិបត្តិដែលគេមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋយើងមិនមែននិយាយពីរឿងកោជបទេពីព្រោះកោជបយើងដឹងថាវាចោលហើយអន្តរជាតិគេដឹងដែរក៏ប៉ុន្តែយើងនៅតែទៅបោះឆ្នោតហើយយើងបានជោគជ័យថែមទៀតបណ្ដាលមកពីអីនេះតែសបញ្ជាក់បង្ហាញឲ្យឃើញថាទៅទស្សនៈនយោបាយដែលពួកអាកម្ពុជាបោកប្រាស់អាសំរងស៊ីនិងអាសម្ដីក្អែកសម្រេចបោកអាគឹមសុខាអ្វីដែលវាធ្វើហ្នឹងគឺវាបង្វែរខុសគោលដៅបង្វែរចក្ខុរបស់ប្រជាពលរដ្ឋឲ្យចាប់ផ្ដើមពីរឿងកោជបតែយើងទៅយល់ឲ្យច្បាស់លាស់ពីបញ្ហាវិបត្តិយើងណាគឺ63និង60អ្វីដែលអាកម្ពុជាបោកសំរងស៊ីនិងអាសម្ដីក្អែកសម្រេចបោកហើយជាពិសេសដែលមានលោកប៉ុលបោកយ៉ាងហំអីមកទទួលស្គាល់ពីរឿងចូលទៅក្នុងសភាដែលទទួលស្គាល់ដែលហៅថាចោលវាមកប្លន់ភាពជោគជ័យរបស់យើងវាឲ្យយើង55បែរជាយើងទៅទទួលយកសួរថាយើងនឹងមកធ្វើតាមចាំថ្នល់ទៀតដែរលោកឯងនិយាយភ្លើកំពុងតែបកស្រាយខុសគោលដៅខុសពីគោលការណ៍អ្វីដែលយើងត្រូវការរំដោះបានហ្នឹងគឺយើងត្រូវការទាមទារឲ្យអន្តរជាតិគេចុះទៅជួយគេចុះទៅធ្វើអន្តរាគមន៍ដែលចូលទៅលើឲ្យមានតុល្យភាពអំណាចដែលមានអំណាចហ្នឹងដែលយើងអាចប្រកួតប្រជែងជាមួយពួកអាក្រមចោលបាត់ជាតិដែលវាបំរើយួនអស់រាប់សិបឆ្នាំតែរួមសហការជាមួយកញ្ចាស់មេពឹសបិសាចសសនិងក្រុមពួកអាកម្ពុជាចោលបិសាចបនកំពើបំរើយួនសម្រាប់ខ្មែរចំណុចហ្នឹងហើយអាកម្ពុជាបោកសំរងស៊ីវាយោនយោបាយខ្មែរយើងដែលរងទីមទាននឹងបានជោគជ័យហ្នឹងវាយកទៅចោះចូលចោលដើម្បីឲ្យនយោបាយឲ្យក្រុមពួកហ៊ុនសែនវាคล้ายទៅជាគេហៅថាស្របទៅតាមច្បាប់អន្តរជាតិនឹងហើយដែលជាលក្ខណៈបោកប្រជាពលរដ្ឋហើយយើងមិនអាចនឹងសង្ឃឹមថាអន្តរជាតិនឹងចោះមកបន្តទៀតទេពីព្រោះហេតុអីដូចខ្ញុំបានបញ្ជាក់បងប្អូនជាច្រើនលើកជាច្រើនសារនឹងហើយវាជាដំណាក់កាលមិនងាយនឹងដំណាក់កាលណាយើងរកបានទេយើងពេលហ្នឹងដែលយើងទាមទារឲ្យអន្តរជាតិចោះមកជួយយើងពីព្រោះយើងយកពីបាត់មួយដែលគេមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋមិនមែនយើងនិយាយពីរឿងកោជបទេតែឥឡូវនេះបែរជាគេហៅថាលោកពលបោកយ៉ាងហំអីយកទស្សនៈនឹងមកនិយាយបំភ្លឺពីការពិតហើយបំផន់មតិជាតិអានឹងឲ្យបង្វែរចក្ខុប្រជាពលរដ្ឋឲ្យចាប់អារម្មណ៍ទៅរឿងកោជបតែយើងកុំភ្លេចថាយើងជោគជ័យណាយើងមិនមែនយើងបរាជ័យដូចឆ្នាំ2008ទេដូចជាឆ្នាំ2008អានឹងយើងគណៈបកសំរងស៊ីវាបរាជ័យអានឹងវាងឿពីរឿងកោជបតែឥឡូវនេះយើងជោគជ័យណាមិនមែនយើងបរាជ័យយើងងឿរឿងកោជបទេឥឡូវនេះយើងងឿពីរឿងគេមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋនេះដែលខ្ញុំចង់បញ្ជាក់បង្ហាញឲ្យលោកពលបោកយ៉ាងហំអីឲ្យដឹងក្បាលឲ្យដឹងកន្ទុយកុំឲ្យនិយាយឡប់ឲ្យភ្លើបាទចាំថែមទៀតយើងចង់បដូរគេព្រមឲ្យបដូរហើយបើយើងមិនចូលសភាទៅបដូរមិនបានច្បាប់នឹងមិនមែនបដូរនៅការធ្វើច្បាប់សភាជាអ្នកធ្វើជាពិសេសច្បាប់រដ្ឋធម្មនុញ្ញទៀតគឺត្រូវការមនុស្ស82នាក់យើងចូលសភានេះមិនមែនដូចផុនសិនពេជ្រចូលនៅក្នុងរដ្ឋាភិបាលជាមួយគណៈបព្វជិជនមុនទេផុនសិនពេជ្រគេចូលទៅក្នុងរដ្ឋាភិបាលគេទៅធ្វើច្បាយខេត្តជាមួយបញ្ជួយខេត្តជាមួយកងសីជាមួយរដ្ឋលេខាធិការរដ្ឋមន្ត្រីជាមួយគេពុកអាលួយគេកាប់ឈើកាប់គេទៅគេលួចគេទៅយើងអត់ទេយើងចូលនៅក្នុងសភាដើម្បីបដូរកោជបសួរថាចុះបដូរចូលសភាមិនក៏មិនឃើញមានអីប្លែកថាយើងដឹងមុនហើយថាយើងមិនអាចធ្វើអីបានច្រើនទេក្រៅពីបដូរកោជបបើចង់ធ្វើស្អីឲ្យបានចង់បាន40000រៀលក្នុងមួយខែចង់បានឲ្យស្រូវឡើងថ្លៃចង់ឲ្យប្រាក់ខែមន្ត្រីរាជការកម្មករឡើងថ្លៃតលតែយើងកាន់អំណាចចូលសភាមិនមែនបានស្ដីតែយើងកាន់អំណាចទេតលតែយើងឈ្នះយើងនៅក្នុងរដ្ឋាភិបាលទើបយើងកាន់អំណាច
អាចបានដូច្នេះឥឡូវនេះលោកពលបោកយ៉ាងហំអីនិយាយរបៀបគេហៅថាដោះសារថាចូលសភាមិនមែនចូលរដ្ឋាភិបាលហេតុអីបានលោកឯងគេហៅលោកពលបោកយ៉ាងហំអីនេះនិយាយធ្វើជាតំណាងរាស្ត្រហើយអត់ដឹងថាច្បាប់រដ្ឋាភិបាលហើយនឹងសភានឹងតើវាពាក់ព័ន្ធគ្នាយ៉ាងម៉េចក្នុងដំណើរប្រទេសជាតិមួយយើងកាន់នៅលទ្ធិប្រជាធិបតេយ្យក្នុងច្បាប់រដ្ឋាភិបាលដរាបណាតែមានអំណាចទាំង3គេហៅអំណាចទាំង3គេហៅនីតិបញ្ញត្តិនីតិប្រណិប័តនិងនីតិតុលាការដូច្នេះបើសិនជានីតិទាំង3ហ្នឹងអត់មាននីតិណាមួយក៏មិនអាចហៅថាលទ្ធិប្រជាធិបតេយ្យដែរដូច្នេះដែលសបញ្ជាក់ឲ្យឃើញថាបើសិនជាសភាចូលទៅដំណើរការដំណើររដ្ឋាភិបាលក៏ត្រូវតែដំណើរការដែរដូច្នេះលោកពលបោកយ៉ាងហំអីនេះនិយាយពីរឿងគេថាខុសពីហ្វិនសំពេចយើងសូមសួរថាខុសគ្នាយ៉ាងម៉េចឥឡូវយើងហៅថាគណៈកម្មការរួមគ្នាមានគណៈបកប្រជាជនផងវាមានគណៈបកសង្គ្រោះជាតិផងដែលចូលរួមគ្នាធ្វើការនៅក្នុងហ្នឹងហើយវាមាន5ចំណុចដែលយើងចូលរួមនៅក្នុងគេឲ្យតំណែងកន្លែងខ្លះដែលនាំគ្នាទៅគ្រប់គ្រងដូច្នេះយើងសបញ្ជាក់ឲ្យឃើញថាអ្វីដែលលោកពលបោកយ៉ាងហំអីនេះថាចូលតែសភាមិនមែនចូលរដ្ឋាភិបាលពីព្រោះអាចចូលសភាអ្នកបង្កើតរដ្ឋាភិបាលកន្លែងហ្នឹងហើយហៅថាយើងនិយាយគណៈបកប្រជាជនវាមិនទាន់ខ្លាយទៅជារដ្ឋាភិបាលដោយសារអីដោយសារយើងអត់ព្រមចូលសភាបើយើងអត់ចូលសភាអត់ដំណើរការគណៈបកប្រជាជននៅតែជាគណៈបកប្រជាជននេះមិនមែនជារដ្ឋាភិបាលទេដូចជាបើសិនជាគណៈបកសង្គ្រោះជាតិចូលរួមទៅអាហ្នឹងហើយដែលបង្កើតរដ្ឋាភិបាលហើយដល់បង្កើតរដ្ឋាភិបាលក្នុងរដ្ឋាភិបាលហ្នឹងវាស្របទៅតាមច្បាប់អន្តរជាតិទៅទៀតដូចជាចំណុចហ្នឹងដែលគេមកចាប់ប្រជាពលរដ្ឋគេដោយរងភាពអយុត្តិធម៌យកដីធ្លីអីទាំងអស់វាថាវាធ្វើនឹងស្របទៅតាមច្បាប់ពីព្រោះច្បាប់អន្តរជាតិគេទទួលស្គាល់អ្នកណាទទួលស្គាល់គឺកំពូចបោកប្រាស់សំរងស៊ីវាយកទៅទស្សនៈទាំងអស់វាទៅប្រឹងអន្តរជាតិថាក្រុមគណៈបកប្រជាជនមកប្លន់ភាពជោគជ័យរបស់ប្រជាពលរដ្ឋមិនមែនយើងនិយាយពីរឿងដូរគោជបយណាយើងទៅប្តឹងគេពីរឿងយើងរងនៅភាពអយុត្តិធម៌បានយើងទៅប្តឹងគេហេតុអីបានយើងបង្វែរពីចក្ខុទាំងអស់មកផ្ដោតទៅលើគោជបតែយើងសុំសួរថាវាខុសពីធានបទនេះទេអានឹងយើងចង់និយាយពីបញ្ហានឹងដែលបញ្ជាក់បានច្បាស់លើហើយលោកពលបោកយ៉ាងហំឯងបាននិយាយបន្ថែមទៀតថាលោកឯងដឹងច្បាស់ណាគឺចូលទៅនឹងដឹងតែអត់បានកាន់អំណាចទេតែអ្វីដែលយើងចង់ឲ្យលោកឯងធ្វើនឹងគឺទាមទារយកអំណាចមិនមែនទាមទារយកគោជបទេពីព្រោះយើងនិយាយពីរឿង63ទល់នឹង60មិនមែន55ទល់នឹង68ទេពីព្រោះនេះជាចោលវាប្លន់ហេតុអីបានអ្នកឯងទៅទទួលយកហើយបែរជាអ្នកឯងមកពង្រៀងពីខុសគោលដៅមកបោកប្រជាពលរដ្ឋកន្លែងហ្នឹងហើយដែលយើងបញ្ជាក់បង្ហាញឲ្យឃើញច្បាស់ថាក្រុមកម្ពុជាបោកប្រាស់សំរងស៊ីគឺវានយោបាយវាគឺគណៈបកវាតែមួយទេដូចជាតែខ្ញុំនិយាយថាជានយោបាយត្រីកោណកម្ពុជាបោកប្រាស់សំរងស៊ីវាគ្រប់គ្រងបីសាយស៊ីនោះបីសាយស៊ីនោះវាគ្រប់គ្រងហ៊ុនសែនហ៊ុនសែនវាយ៉ងរបស់យួនសំណួរយើងសួរទាំងអស់ពួកហ្នឹងសិតតែពួកបំរើយួនសម្រាប់ជាតិខ្មែរយើងចំណុចហ្នឹងហើយដែលយើងជួបនៅវិនិច្ឆ័យកម្មមហន្តរាយបាត់បង់ទឹកដីបាត់បង់ព្រៃរ៉ាយជលខ្សាគ្រប់ហើយចំណាក់ប្រជាពលរដ្ឋចំណាក់ចោលស្រុកប្រជាជាតិយើងងាប់អស់រាប់លានហើយកំណើនសេដ្ឋកិច្ចអត់មានពីយើងនិយាយពីវប្បធម៌វាមិនបង្កើតឲ្យខ្មែរយើងចេះដឹងវាជំរុញប្រជាពលរដ្ឋខ្មែរយើងហើយវាចេះតែបង្ហូរនិគមយួនចូលមកជំរុញឲ្យនៅក្នុងស្ថាប័នរាជានិយមគ្រប់កន្លែងទាំងអស់សិតតែលើកនៅក្នុងបកពួកយួនមកគ្រប់គ្រងអំណាចនៅលើទឹកដីខ្មែរតែយើងសូមសួរថាបើសិនជាក្នុងគណៈបកកម្ពុជាបោកប្រាស់សំរងស៊ីតើយើងមើលឃើញថាតើវាធ្វើហ្នឹងយើងបានបញ្ជាក់ច្បាស់ណាស់វាជាជនក្បត់ជាតិដល់ពេញចំហដោយមិនអាចនឹងកែប្រែបានពីព្រោះយើងយងរោនៅភាពអយុត្តិធម៌វាបែរទៅនិយាយពីរឿងគោជបតើយើងសូមសួរថាចំណុចពីរនឹងចាក់ប្រធាននេះអត់នេះដែលខ្ញុំចង់បញ្ជាក់បង្ហាញបងប្អូនយើងឲ្យបានច្បាស់លាស់ណាពីបញ្ហាទាំងអស់ហ្នឹងរវាងដែលអៀកកំសែងដែលចង់ទម្លុះនៅភាពអាកំបាំងប្រវត្តិសាស្ត្រដែលអស់រយៈកាលរាប់សិបឆ្នាំតែគ្មានអ្នកណាមួយនឹងងើបឡើងមកបង្ហាញពីសង្គមជាតិឲ្យដឹងច្បាស់លាស់ថាតើអ្នកណាជាមិត្តអ្នកណានឹងជាសត្រូវដល់តែចុងបញ្ចប់វាសម្លាប់ប្រជាពលរដ្ឋខ្មែរយើងដោយមិនយកទស្សនៈមួយគេហៅថារងាប់អារម្មណ៍មិនយកខ្មែរណាធ្វើជាសត្រូវវាមកបោកប្រជាពលរដ្ឋហើយវាមកបង្ក្រាបចិត្តសាស្ត្រនយោបាយប្រជាពលរដ្ឋថែមទៀតកុំឲ្យប្រជាពលរដ្ឋងើបឡើងតវ៉ាជាមួយវារួបរวมគ្នាទៅយើងអត់មានខ្មែរណាធ្វើជាសត្រូវទេបើយើងរួបរวมគ្នាទៅអ្វីដែលរួបរวมអ្វីដែលវាឲ្យខ្មែររងាប់អារម្មណ៍អ្នកដែលបានជោគជ័យក្រុមពួករាជានិយមវាកំពុងដេកស្រួលណាក្រុមពួកកម្ពុជាចោលក្បត់ជាតិបីសាច់បនកំពើវាកំពុងតែរុករៀនទន្ទ្រានដីធ្លីប្រជាពលរដ្ឋវាកំពុងរស់នៅសុខកាយសប្បាយចិត្តហើយទន្ទឹមនឹងពេលហ្នឹងសំរងស៊ីវាកំពុងតែបោកប្រាស់ប្រជាពលរដ្ឋផងវាយករឿងនឹងទាំងអស់មកបង្វែរខុសពីគោលដៅនឹងហើយដែលវាជំរុញទឹកចិត្តរបស់ប្រជាពលរដ្ឋកុំឲ្យនាំគ្នាងើបឡើងហ្នឹងដែលបញ្ជាក់បង្ហាញឲ្យឃើញច្បាស់ថានេះជាជនក្បត់ជាតិពេញទីមកហ្នឹងជាជនក្បត់ជាតិពេញទីមកឥឡូវខ្ញុំចង់បញ្ជាក់បងប្អូនឲ្យបានមើលឃើញថាសកម្មភាពដែលយើងចង់ដឹងថាអ្វីដែលយើងត្រូវការរំដោះទឹកដីមិនមែនយើងត្រូវការបង្រួមចិត្តសាស្ត្រឲ្យស្ងប់ស្ងៀមណាឲ្យទៅបួងសួងសំពះទេវតារស់សេចក្តីសុខទេសេចក្តីសុខដល់តែយើងនឹងងើបឡើងទូទាំងប្រទេសឲ្យយើងយល់ដឹងថាអ្នកណាជាមិត្តអ្នកណាជាសត្រូវតែបញ្ជាក់ឲ្យឃើញថារាល់សកម្មភាពនយោបាយត្រីកោណហ្នឹងគឺក្រុមបកពួកវាតែមួយទេបានន័យថារាជានិយមក្រុមពួកគណៈបកប្រជាជនហើយនឹងកម្ពុជាបោកប្រាស់សំរងស៊ី
នេះដែលសបញ្ជាក់បង្ហាញឲ្យឃើញច្បាស់លាស់ដូចជារាល់សកម្មភាពនយោបាយណាក៏ដោយបើសិនជាអាកំពូចបោកប្រាស់សំរាំងស៊ីនិងអាកំពូចបោកប្រាស់ជាមេដឹកនាំគណៈបកសង្គ្រោះជាតិដូចជាជំរឿសយើងនៅសល់តែមួយទេត្រូវតែជំរុញអាកំពូចបោកប្រាស់សំរាំងស៊ីនិងអាសម្ដីក្អែកសម្រេចបោកគឹមសកាត្រូវតែចុះចេញពីតំណែងដាច់ខាតបើពុំដូចគ្នាទេគុំសង្កឹមតែយើងនឹងរំដោះទឹកដីបានពីថ្ងៃហ្នឹងទៅសកម្មភាពដែលយើងមើលឃើញយួនពេញស្រុកយើងទាំងអស់អ្នកដែលគ្រប់គ្រងអ្នកដែលរើសជំរឿសដែលនៅក្នុងស្ថាប័នជាតិគឺកញ្ចាស់មេពឹសបីសាច់សក់សដែលលើកអំណាចយួនឲ្យមកគ្រប់គ្រងលើទឹកដីខ្មែរនេះដោយសារកញ្ចាស់មេពឹសបីសាច់សក់សដែលខ្ញុំចង់បញ្ជាក់បង្ហាញបងប្អូនយើងឲ្យបានច្បាស់លាស់បាទជាចង់បញ្ចប់នេះអៀកំសែងចង់បញ្ជាក់បង្ហាញឲ្យបានច្បាស់លាស់ថារវាងលោកពលបោកយ៉ាងហមឯងមិនអាចបោកប្រជាពលរដ្ឋបន្តទៀតទេដូច្នេះណាគួរតែដឹងខ្លួនឯងនឹងធ្វើយ៉ាងម៉េចហើយពីអៀកំសែងជាអ្នកវិភាគនយោបាយជាបរិយាអាញាក្រៅប្រព័ន្ធរាល់សម្ដីដែលក្នុងអាមេដឹកនាំគណៈបកសង្គ្រោះជាតិដែលមានគំនិតបោកប្រាស់ប្រជាជាតិអៀកំសែងដាច់ខាតមិនលើកលែងជាដាច់ខាតនេះដែលខ្ញុំចង់បញ្ជាក់បង្ហាញឲ្យបានច្បាស់លាស់ហើយនឹងឲ្យអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិតែខ្ញុំក៏ចង់ប្រកាសប្រាប់បងប្អូនឲ្យបានច្បាស់លាស់បងប្អូនអាចគ្រប់គ្រងគណៈបកសង្គ្រោះជាតិតែមិនអាចនឹងគ្រប់គ្រងអាមេបកទាំងពីរនេះទេនេះអ្នករួមជាមួយនឹងលោកពលបោកយ៉ាងហំហ្នឹងកំពុងតែបង្វែរចាក់ខុសប្រជាពលរដ្ឋឲ្យខុសពីគោលដៅឲ្យខុសពីការពិតដើម្បីលើកស្ទួយអាពួកកម្ពុជាចៅក្បត់ជាតិបីសាច់បងកំពើនិងពួកអារិជានិយមបល័យពូជសាសចូលលើកតា4ឲ្យយួនហែកដីឲ្យចិនហែករ៉ែម៉ៃរងគ្រោះដោយសារក្រុមពួកអារិជានិយមនិងអាបីសាច់ជាតិនោះនេះដែលសបញ្ជាក់ឲ្យឃើញថាអាកម្ពុជាបោកប្រាស់សំរងស៊ីហើយនឹងអាសម្ដីក្អែកសម្រេចបោកគឺជាជនដែលក្បត់ប្រជាជាតិខ្មែរយើងបាទសូម